មេដឹកនាំតេតេដ្រៃនាយកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វាស៊ូយើងនៅយប់នេះយើងនឹងផ្ដោតទៅលើការបំពេញទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីអាលម៉ង់ទៅកាន់សហរដ្ឋអាមេរិកដើម្បីនិយាយអំពីជំហានបន្ទាប់នៅក្នុងសង្គ្រាមអ៊ុយក្រែនជំវិញរឿងនេះយើងនឹងមានបន្តត្រាគុំរបស់ឈៀងបុផាជំរាបសួរបុផាចាសជំរាបសួរសុចរានិតចាសបុផានាយករដ្ឋមន្ត្រីអាលម៉ង់លោកអូវាសុលបានធ្វើដំណើរទៅជួបប្រធានាធិបតីអាមេរិកលោកជូបៃ den នៅថ្ងៃសប្តាហ៍នេះនេះឯទីក្រុង Washington ឃើញថាដំណើររបស់ប្រ Washington នៅថ្ងៃនេះមិនសូវអត្ថកកម្មគ្មានអមនឹងអ្នកកសែតឬផ្ដាល់សនកសែតដូចក្នុងទស្សនកិច្ចការ២ឆ្នាំមុននោះទេតាលោកនាយករដ្ឋមន្ត្រីអាលម៉ង់ធ្វើដំណើរទៅជួបប្រធានាធិបតីអាមេរិកនៅពេលនេះដើម្បីនិយាយពីកិច្ចការអ្វីសំខាន់បន្តរឺបូផា ជាចន្ទនិតនៅឆ្នាំមុននាយករដ្ឋមន្ត្រីអាលម៉ង់លោក Olaf Scholz ធ្វើទស្សនកិច្ចផ្លូវរដ្ឋគឺបន្តពីបានចូលកាន់តំណែងជានាយករដ្ឋមន្ត្រីអាលម៉ង់បន្តពីលោកស្រី Angela Merkel ទស្សនកិច្ចរបស់លោក Olaf Scholz នៅពេលនោះគឺធ្វើឡើងនៅតែប្រហែលថ្ងៃមុនប៉ុណ្ណោះដែលរុស្ស៊ីបញ្ជូនតបទៅធ្វើសង្គ្រាមឆ្លៀនពីអ៊ុយក្រែនការនោះគឺគ្មានណាគិតស្មានដល់ថាប្រមុខរដ្ឋាភិបាលអាលម៉ង់នឹងយល់ព្រមដាក់ទណ្ឌកម្មរុស្ស៊ីពីព្រោះរុស្ស៊ីនេះគឺជាប្រទេសគ្រប់គ្រងធម៌ពុលប្រេននិងអ៊ុស្មានដ៏សំខាន់របស់អាលម៉ង់ បដ្ឋីនីទៅដើរអមវិលោកជូបៃដិនມັນលាក់បាំងទេថាโลกគឺមានការលំបាក់ណាស់នៅក្នុងការនិយាយជាមួយនឹងប្រមុខរដ្ឋាភិបាលអាលម៉ង់ដែលមានចំហរារែកនៅចំពោះមុខសង្គ្រាមឆ្លៀនពីរុស្ស៊ីនៅអ៊ុយក្រែនក៏ប៉ុន្តែនៅមួយឆ្នាំមកនេះសេចក្តីជំនោររបស់ប្រមុខរដ្ឋាភិបាលអាលម៉ង់គឺបានផ្លាស់ប្តូរច្រើនណាស់អាលម៉ង់មិនត្រឹមតែប្រកាសឈប់ទិញប្រេងរុស្ស៊ីតែប៉ុណ្ណោះទេអាលម៉ង់គឺនៅបានបញ្ជូនជំនួយយោធាច្រើនជាងគេទៅឲ្យអ៊ុយក្រែននៅបន្ទាប់ពីអាមេរិក លោកយុរ៉ាមន្ត្រីអាលម៉ង់អូឡា夫숄បានទៅជួបលោកប្រធានាធិបតីអាមេរិកលោកនេះគឺដើម្បីបង្ហាញថាអាលម៉ង់កំពុងតែដើរនៅលើខ្សែផ្លូវតែមួយជាមួយនឹងអាមេរិកម្យ៉ាងក៏ដើម្បីបង្ហាញថាសម្ព័ន្ធភាពរវាងប្រទេសទាំងពីរគឺគ្មានរង្គោះរង្គើនឹងគ្នានោះទេបើទោះបីជាអាមេរិកហើយនឹងអាលម៉ង់គឺធ្លាប់មិនចេះសំរុងគ្នាច្រើនជាពិសេសនៅក្នុងរឿងបញ្ជូនរថក្រោះទៅឲ្យអ៊ុយក្រែន ដែលនឹងឲ្យថាអាលម៉ង់គឺរេរៃខ្លាំងណាស់ມັນចង់បញ្ជូនរថក្រោះដោះទំនប់របស់ខ្លួនដែលមានឈ្មោះថាលេអូប៉ា2ទៅមានមុខនៅក្នុងសមរភូមិសង្គ្រាមអ៊ុយក្រែននោះទេក៏ដោយសារតែអាលម៉ង់មិនចង់អររុស៊ីរົບរួមនឹងខ្លួនកាលនោះគឺមានការចុះផ្សាយថាអាលម៉ង់ធ្លាប់បានเตรียมទីខ្លាំងឲ្យអាមេរិកនឹងយល់ព្រមបញ្ជូនរថក្រោះដោះទំនប់របស់អាមេរិកទៅអ៊ុយក្រែនដែរទៅអាលម៉ង់សុកចិត្តបញ្ជូនរថក្រោះលេអូប៉ា2ទៅឲ្យអ៊ុយក្រែននៅទីបំផុតអាមេរិកក៏បានយល់ព្រមធ្វើតាមគឺប សម្ពាធទៅអ៊ុយក្រែនចំណែកអាល្លឺម៉ង់វិញក៏សម្ដែងបាកភ្លើងខៀវឲ្យគេផ្ដោររកគ្រោះលេអូប៉ា២ទៅអ៊ុយក្រែនក្រៅពីរបរិយបង្ហាញថាអាល្លឺម៉ង់ត្រៀមខ្លួនជានិតជាមួយនឹងអាមេរិកដើម្បីជួយអ៊ុយក្រែនជំន ნობ ទល់មុខ១ទល់នឹង១រវាងមេបដំណអាមេរិកហើយនឹងអាល្លឺម៉ង់នៅសេដ្ឋវិមាននៅថ្ងៃសុក្រនេះសេចក្តីនេះគឺមានគោលដៅផងដែរផ្ញើសារទៅកាន់ប្រទេសចិនហើយនឹងរុស្ស៊ីថាមហាអំណាចអាល្លឺម៉ង់ហើយនឹងអាមេរិកគឺចង់សម្ង្រំគ្នាខ្លាំងណាស់ហើយនឹងមានជំហររួមគ្នាគឺ ព្រមមានចិនកុំអោយផ្ដល់សពាវុទ្ធទៅឲ្យរុស្ស៊ីសេចនាតចប៉ូផានាយករដ្ឋមន្ត្រីអាលម៉ង់ប្រាប់ចិនកុំអោយផ្ដល់អាវុធទៅឲ្យរុស្ស៊ីម្យ៉ាងដែរបុផាអាលម៉ង់នឹងសម្ពនសម្ដីផ្ដល់អាវុធទៅជួយអ៊ុយក្រែនប៉ុន្តែអាលម៉ង់និងអាមេរិកបានជានិយាយដាស់เตือนកុំអោយចិនផ្ដល់អាវុធទៅឲ្យរុស្ស៊ីទៅវិញដូច្នេះតតាចិនព្រមយកត្រចៀកស្ដាប់ធ្វើតាមដែលតេបុផាចៅសេចនាតនៅក្នុងបទអន្តរកម្មនៅសភាអាលម៉ង់កាលពីថ្ងៃប្រហោះម្សិលមិញប្រមុខរដ្ឋាភិបាលអាលម៉ង់ពិតជាបាន លោកទៅការប្រទេសចិនគឺច្បាស់ណាស់ចិនគឺត្រូវប្រាអធិពលរបស់ខ្លួនទៅលើរុស្ស៊ីដើម្បីដាក់សម្ពាធឲ្យរុស្ស៊ីនឹងដកតបចេញពីអ៊ុយក្រែនចិនគឺមិនត្រូវផ្តល់អាវុធទៅឲ្យរុស្ស៊ីដែលជាប្រទេសឆ្លៀនពៀនគេនោះទេតែចិនយល់ព្រមស្ដាប់ធ្វើតាមការពៀវនីយរបស់មេដឹកនាំអាលម៉ង់ដែរឬទេគ្មានអ្នកដឹងនោះទេសុចនីតក៏ប៉ុន្តែជាផ្លេកាពេកកាំងគឺបានបដិសេធរួចហើយថាខ្លួនមិនបានផ្តល់អាវុធទៅឲ្យរុស្ស៊ីនោះទេ ព្រះរាជអាជ្ញាចារកម្មអាមេរិកនៅសប្តាហ៍នេះវិញបានលើកថាចិនកំពុងតែពិចារណាចង់ផ្ដោតទៅពីវត្តទៅឲ្យរុស្ស៊ីក៏ប៉ុន្តែការពិភាក្សាគឺកំពុងតែស្ថិតនៅលើតកនៅឡើយទេពលគឺនៅមិនទាន់ចេញរូបរាងជាផ្លូវការសម្រាប់រដ្ឋមន្ត្រីអាលម៉ង់លោកមិនគិតថាចិននឹងផ្ដោតឲ្យវត្តទៅឲ្យរុស្ស៊ីនោះទេបើសិនជាចិនពិតជាអនុវត្តទៅតាមសម្តីរបស់ខ្លួនដែលធ្លាប់តែប្រកាសរហូតមកថាមិនចូលនៅក្នុងកិច្ចការផ្ទៃក្នុងរបស់ប្រទេសដទៃ ក៏ប៉ុន្តែចង់ឬមិនចង់អសុជនិតនយោរដ្ឋមន្ត្រីអាលម៉ង់គឺត្រូវតែប្រងព្រឹត្តផ្នែកការបំរុងរបស់ខ្លួននៅក្នុងករណីដែលចិននឹងអាចផ្ដោសាពីវឌ្ឍទៅអរូសីហើយចិនអាចត្រូវជាប់កន្តកម្មបន្ថែមរបស់អាមេរិក អាលម៉ង់ទំនងជាចង់ពិភាក្សាជាមួយនឹងមេដឹកនាំអាមេរិកពីព្រោះថាចិននេះគឺជាដៃគូសេដ្ឋកិច្ចសំខាន់របស់អាលម៉ង់បើសិនជាចិនជាប់តន្តកម្មរបស់អាមេរិក men នោះគឺថាតំណាក់តំណងសេដ្ឋកិច្ចចិនហើយនឹងអាលម៉ង់ពិតណាស់នឹងអាចរងប៉ះពាល់ដែលនឹងធ្វើឲ្យអាលម៉ង់ខាត់បងធุนធងសេចក្ដីបុផាម្យ៉ាងទៀតនោះនៅក្នុងទស្សនៈគិតដឹកនេះនយោបាយរដ្ឋមន្ត្រីអាលម៉ង់អាចពិភាក្សាជាមួយប្រធានាធិបតីអាមេរិកពីទូរនីតិរបស់អូតាំងនៅមុនជំនួបកម្ពុរបស់អូតាំងដែលត្រូវរៀបចំនៅ រដ្ឋមន្ត្រីអាលម៉ង់កាលពីថ្ងៃប្រហមសាមីនេះបានប្រកាសថាចងពងរឹងឧស្សាហកម្មផលិតសពពីវត្ថុរបស់អាលម៉ង់តើអាលម៉ង់ចាំបាច់បងការណ៍ការផលិតសពពីវត្ថុដើម្បីបំពេញតាមសំណងរបស់អាមេរិកដែលចង់ឲ្យអាលម៉ង់ក្នុងនាមជាសមាជិករបស់អូតង់វិនិយោគបងការណ៍ការចំណាយលើកងទ័ពឬក៏យ៉ាងណាប្រហែលចៅសុជិនិតទៅអាមេរិកលើកនេះរដ្ឋមន្ត្រីអាលម៉ង់នឹងនិយាយអំពីការផ្ដល់ជំនួយយុទ្ធភីដល់អ៊ុយក្រែនហើយនឹងការចូលរួមយ៉ាងសកម្មរបស់អាលម៉ង់នៅក្នុងអង្គការអូតង់ជាក់ស្ដែងគឺថានៅប្រហែល ក្រោយនៅរុស្ស៊ីធ្វើសង្គ្រាមឈ្លានពានអ៊ុយក្រែនរដ្ឋាភិបាលអាលម៉ង់ដែលខ្លាចសង្គ្រាម real ដាលនៅក្នុងតំបន់អឺរ៉ុបហើយអាចចូលទៅដល់តំបន់អាលម៉ង់នោះគឺបានប្រកាសផ្លាមបង្កើនកញ្ចប់ថវិកាយោធា100ពាន់លានអឺរ៉ូគឺច្រើនមហាសាលមិនធ្លាប់មានទេនៅក្នុងប្រវត្តិអាលម៉ង់នៅក្រោយសង្គ្រាមលោកលើកទី2នៅក្នុងជំនួបជាមួយនឹងប្រធានាធិបតីអាមេរិកលោកយូរ៉ាមန်តៃអាលម៉ង់គឺចង់បានបង្ការបញ្ជាក់ ធានាផងដែរពីភៀកគីរបស់អាមេរិកសម្រាប់ការធានាការពៀសន្តិសុខនៅក្នុងទឹកដីអឺរ៉ុបដោយចាប់ដានដុំគេការពង្រាយតុបអាមេរិកនៅទឹកដីអឺរ៉ុបហើយនឹងសកម្មភាពប្រតិបត្តិការដូចជាលូកសាភិវឌ្ឍអាមេរិកទៅឲ្យប្រទេសសមាជិកអឺរ៉ុបជាដើមនៅសេតវិមានក្រៅតែនយោបាយអំពីការផ្ដល់អាវុធទៅឲ្យក្រេននាយរដ្ឋមន្ត្រីអាលម៉ង់ដែលមានចំហប្រយ័ត្នប្រយែងខ្លាំងគឺមិនចង់ឲ្យមានសង្គ្រាមរំរាយបង្ហូរឈាមនៅក្នុងទឹកដីអឺរ៉ុបចង់បញ្ជាក់ផងដែរជាមួយនឹងអាមេរិកពីដំណ ជាតែប្រ autoload ចਿੰចំសង្គ្រាមអ៊ុយក្រែននោះទេក៏ប៉ុន្តែគេត្រូវតែរកច្រកចេញឲ្យវិបត្តិសង្គ្រាមនេះដែលអាចជាការចរចាសន្តិភាពជាដើមក៏ប៉ុន្តែនៅក្នុងបត់អន្តរកម្មនៅសាភ ীয় អាលម៉ង់ថ្មីមួយសមិញនយោរដ្ឋមន្ត្រីអាលម៉ង់បាននិយាយថាគេគឺនឹងមិនតាន់ឃើញមានសញ្ញាណាដែលថាលោកប្រធានអ្នកតំណាងរុស្ស៊ីពូទីនចង់បញ្ចប់សង្គ្រាមនៅអ៊ុយក្រែននៅពេលនេះនោះទេចាសសូមអរគុណច្រើនលោកផានសម្រាប់បន្តរកម្មនាយប់ថ្ងៃសុខទី3ខែមីនានេះ si sí. f f